សមត្ថកិច្ចរបស់ក្រុងភ្នំពេញបដិញ្ញាចិត្តនឹងអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យជួយនៅក្នុងការចាប់ខ្លួនលោកសំរងស៊ីប្រធានស្ដីទីគណៈអសង្គរជាតិបញ្ជូនមកដាក់ពន្ធនាគារនៅកម្ពុជាមន្ត្រីបពប្រឆាំងអះអាងថាគ្មានសហគមន៍អន្តរជាតិណាជួយរបបលោកហ៊ុនសែនឡើយហើយសមត្ថកិច្ចនៅក្នុងរបបលោកហ៊ុនសែនក៏គ្មានសមត្ថភាពតាមចាប់ខ្លួនលោកសំរងស៊ីពីក្រៅប្រទេសនោះដែរលោកយុនសមៀនមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិប្រកាសស្នើសុំឲ្យសហគមន៍អន្តរជាតិគាំទ្រការអនុវត្តដីកាតុលាការកម្ពុជាចាប់ខ្លួនលោកសំរងស៊ីនិងបព្វពួកពីក្រៅប្រទេសយកទៅផ្ដន្ទាទោសនៅពន្ធនាគារប្រទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី27កក្កដារបស់សមត្ថកិច្ចកម្ពុជាសរសេរថាស្ថាប័នប៉ូលីសបានបដិញ្ញាចិត្តថានឹងចាប់ខ្លួនលោកសំរងស៊ីនិងបព្វពួកតាមគ្រប់មធ្យោបាយគ្រប់រូបភាពពីក្រៅប្រទេសឲ្យទាល់តែបានដើម្បីពង្រឹងប្រសិទ្ធភាពតុលាការអគ្គស្នងការនគរបាលជាតិក៏បានប្រមានថាពលរដ្ឋឬសហគមន៍អន្តរជាតិដែលធ្វើសកម្មភាពរារាំងការអនុវត្តសាលដីកាតុលាការក៏នឹងត្រូវផ្ដន្ទាទោសតាមច្បាប់ជាធរមានដែរការអំពាវនាវឲ្យជួយតាមចាប់ខ្លួនលោកសំរងស៊ីនិងការប្រមានពលរដ្ឋមិនឲ្យទៅទទួលដំណើរលោកសំរងស៊ីនេះធ្វើឡើងក្រោយពេលដែលប្រធានស្ដីទីគណៈបកប្រឆាំងនឹងក្រុមថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិប្រកាសគម្រោងដឹកនាំពលរដ្ឋនិងឥស្សរជនប្រជាធិបតេយ្យវិលចូលកម្ពុជាវិញនៅខែកញ្ញាខាងមុខវិធានការនេះក៏បានធ្វើឡើងស្របពេលដែលក្រសួងការបរទេសខ្មែរបានចេញលិខិតណែនាំឲ្យមន្ត្រីទូតនៅលើពិភពលោកបដិសេធទិដ្ឋការដល់ជនបរទេសណាដែលគ្រោងនឹងអមដំណើរលោកសំរងស៊ីវិលមកកម្ពុជាវិញជាពិសេសតំណាងរាស្ត្រសហគមន៍អឺរ៉ុបអ្នកវិភាគនយោបាយលោកកឹមសុខថ្លែងថាការប្រកាសរបស់សមាជិកកម្ពុជានេះជាយុទ្ធសាស្ត្រគម្រាមពលរដ្ឋនិងបំភាន់សហគមន៍អន្តរជាតិដើម្បីទប់ស្កាត់កុំឲ្យលោកសំរងស៊ីវិលចូលមកកម្ពុជាវិញលោកកឹមសុខយល់ថាយុទ្ធសាស្ត្ររបស់របបលោកហ៊ុនសែនជាយុទ្ធសាស្ត្រចុងក្រោយព្រោះសហគមន៍អន្តរជាតិមិនចាប់អារម្មណ៍ជាមួយនឹងការអំពាវនាវនេះឡើយហើយលោកហ៊ុនសែនគិតថាអាចនឹងទប់ស្កាត់មិនបានព្រោះហើយទើបគាត់ប្រើវិធីឲ្យកូនចៅគាត់គ្រប់ជំនាញទាំងអស់ក្នុងការទប់ស្កាត់ដំណើរវិលត្រឡប់របស់លោកសំរងស៊ីបើទោះបីជាលោកហ៊ុនសែនខ្លួនឯងសំងំក៏ដោយមុនពេលការបដិញ្ញាចិត្តតាមចាប់ខ្លួនលោកសំរងស៊ីនៅក្រៅប្រទេសនេះមានដឹកនាំជាន់ខ្ពស់នៃរបបក្រុងភ្នំពេញគឺលោកហ៊ុនសែននិងលោកសខេងចង់ប្តឹងលោកសំរងស៊ីទៅតុលាការប្រទេសបារាំងម្ដងហើយតែបំណងនោះត្រូវបានគេមើលឃើញថាទំនងគ្រាន់តែចង់បង្អួតពលរដ្ឋតែប៉ុណ្ណោះព្រោះមកទល់ពេលនេះលោកហ៊ុនសែននិងលោកសខេងមិនទាន់បានប្តឹងលោកសំរងស៊ីទៅតុលាការប្រទេសបារាំងពីបទបរិហាគេនៅឡើយទីប៉ុន្តែបានបន្តប្តឹងទៅតុលាការនៅកម្ពុជាដែលអង្គការសង្គមស៊ីវិលចាត់ទុកថាជាតុលាការអាយ៉ងរបស់លោកហ៊ុនសែនមន្ត្រីគណៈបកប្រឆាំងនៅប្រទេសកាណាដាលោកសៅចាន់ដេតអះអាងស្រដៀងលោកកឹមសុខថាសហគមន៍អន្តរជាតិនឹងមិនព្រមសហការនិងគាំទ្រការចាប់ខ្លួនលោកសំរងស៊ីនោះទេលោកសៅចាន់ដេតបញ្យល់ថាការប្រកាសរបស់សមត្ថកិច្ចស្រុកខ្មែរគ្រាន់តែជាយុទ្ធសាស្ត្រភូតកុហកពលរដ្ឋលោកសៅចាន់ដេតយល់ថាសហគមន៍អន្តរជាតិនៅតែតាមជួយការពារលោកសំរងស៊ីឲ្យចូលកម្ពុជាវិញដដែលគាត់ស្រុកធ្វើបាននៅស្រុកខ្មែរនៅមកដល់ប្រទេសគេទៅធ្វើអីបានហើយស្រុកខ្មែរនៅទៅសំរងស៊ីទៅពួកនោះក៏មានតែធ្វើស្អីកើតដែរពួកទៅចាប់សំរងស៊ីបានតុលាការរបបលោកហ៊ុនសែនបានកាត់ទោសឲ្យលោកសំរងស៊ីជាប់ពន្ធនាគារនិងសងសំណងជាច្រើនករណីទាក់ទងទៅនឹងបទបរិហារគេប៉ុន្តែទោះបីជារបបលោកហ៊ុនសែនធ្លាប់អះអាងថាកំពុងស្វែងរកចាប់ខ្លួនលោកសំរងស៊ីក៏ដោយប
ប៉ុន្តែរដ្ឋាភិបាលនេះមិនបានស្នើទៅរដ្ឋាភិបាលតំបន់អាស៊ីអាគ្នេយ៍ឲ្យចាប់ខ្លួនលោកសំរងស៊ីនោះទីចំណែកគេហទំព័រប៉ូលីសអន្តរជាតិ Interpol ក៏គ្មានឃើញលិខិតស្វែងរកចាប់ខ្លួនលោកសំរងស៊ីនិងមន្ត្រីគណៈបកប្រឆាំងដែលត្រូវរបបលោកហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគារដែរគេហទំព័រ Interpol បង្ហាញថាមានតែពលរដ្ឋខ្មែរម្នាក់ជាអតីតប្រសង់ដែលកម្ពុជាស្នើឲ្យប៉ូលីសអន្តរជាតិចាប់ខ្លួនខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washington